សូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានមួយមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាសម្ដាប់មុននឹងចូលអត្ថបទព័ត៌មានក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់នាងខ្ញុំសូមចូលរួមរំលែកទុកជនបរទេសម្នាក់នេះលះបង់ថវិកាកម្លាំងកាយនិងកម្លាំងចិត្តដើម្បីជួយដល់កុមារកម្ពុជានិងប្រជាពលរដ្ឋពេលនេះគាត់ទទួលមរណភាពហើយដំណឹងមរណភាពប្រិមិត្តជាទីមេត្រីបានយោងតាមករណី Facebook ដែលគាត់មានឈ្មោះថាសួរគឹមសិតបានបង្ហោះរៀបរាប់នៅលើបណ្ដាញសង្គម Facebook ថារយៈពេលពីឆ្នាំ2006ដល់ឆ្នាំ2020លោកប្រធានបានលះបង់ថវិកាកម្លាំងកាយនិងកម្លាំងចិត្តដើម្បីជួយដល់កុមារកម្ពុជានិងប្រជាពលរដ្ឋគ្រួសារនៅសហគមន៍ក្នុងឃុំខ្នាពោស្រុកសោតនិគមខេត្តសៀមរាបនិងឃុំចំបៃស្រុកបាទីខេត្តតាកែវយ៉ាងច្រើនលើសលប់ទោះបីពេលនេះលាចាកឆ្ងាយក៏ពិតមែនតែសេចក្តីស្រឡាញ់និងស្នាដៃរបស់លោកបានបន្សល់ទុកដល់កូនខ្មែរចំនួនក្រោយបានឃើញនិងបានយល់យ៉ាងច្រើនដែលមិនអាចបំភ្លេចបានហើយស្នាដៃនិងកេរ្តិ៍ឈ្មោះរបស់លោកបានដក់ជាប់ក្នុងចិត្តនិងបេះដូងជារៀងរហូតសូមឲ្យវិញ្ញាណរខាន់លោកទៅកាន់សុគតិភពចាអត្តបតនេះក៏ដំណឹងនេះក៏នាងខ្ញុំបានជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនបានស្ដាប់ទស្សនាទាំងអស់គ្នាទៅហើយក្នុងនាមនាងខ្ញុំជាកូនខ្មែរនាងខ្ញុំក៏ចូលរួមរំលែកទុកផងដែរចាទៅលោកដែលជួយកុមារកម្ពុជាយ៉ាងច្រើនតាំងពីជីវិតលោកនៅមានឥឡូវលោកក៏បានចែកឋានទៅហើយមានតែសុំឲ្យលោកទៅកាន់សុគតិភពបានសុខសាន្តចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលចូលទស្សនាស្ដាប់ក្នុង Channel របស់នាងខ្ញុំផ្ទាល់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងឡើងនឹងសៀដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា